ជារៀងរាល់ឆ្នាំសហគមន៍ព្រៃឈើភ្នំកូនខ្លែងតែងតែជួបប្រជុំជាមួយមន្ត្រីជំនាញអនុគណៈកម្មការនិងសមាជិកសហគមន៍ដើម្បីពិភាក្សាបូកសរុបលទ្ធផលការងារបញ្ហាប្រឈមនិងដាក់ចេញផែនការគ្រប់គ្រងនៅឆ្នាំបន្ទាប់ឲ្យមានប្រសិទ្ធភាពនៅក្នុងឆ្នាំ2022កន្លងទៅនេះសហគមន៍បានខិតខំប្រមែលប្រមូលគៀងគរថវិកាពីម្ចាស់ជំនួយនានាតាមរយៈអង្គការ Farm បានកសាងស្រះទឹកចំនួន3កន្លែងក្នុងព្រៃសហគមន៍ដែលមានទំហំទទឹង 20x30 ម៉ែត្រសម្រាប់ស្តុកទឹកដល់សត្វព្រៃអាស្រ័យនិងសម្រាប់គោក្របីប្រជាសហគមន៍ផងដែរក្រៅពីនេះតាមរយៈគម្រោងអាស្ប៉ាយនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបន្ទាយមានជ័យបានផ្ដល់ពូជឫស្សីផ្អែម400គុំនិងមន់ពូជដល់សហគមន៍ជាច្រើនក្បាលថែមទៀតផងក្រៅពីការងារស្នូលការពារយាមល្បាតព្រៃក្នុងឆ្នាំ2022នេះសហគមន៍ព្រៃឈើភ្នំកូនខ្លែងបានចុះបោះបង្គោលព្រំដីនៅកន្លែងដែលខ្វះចន្លោះដែលជនខិលខូចតែងតែទន្ទ្រានកាន់កាប់ដីព្រៃសហគមន៍ព្រៃសហគមន៍ភ្នំកូនខ្លែងអាចចាត់ទុកជាព្រៃធម្មជាតិដ៏ធំជាងគេដែលនៅសេសសល់ក្នុងខេត្តបន្ទាយមានជ័យមានទំហំ 2,373 ហិកតាស្ថិតនៅក្នុងឃុំបោចាស្រុកភ្នំស្រុកក្រៅពីជាកន្លែងឃ្វាលគោក្របីសត្វព្រៃជាអនុផលដ៏ចម្បងដែលប្រជាជនក្នុងតំបន់ទទួលបានក្នុងរដូវប្រមូលផលសត្វព្រៃនៅក្នុងឆ្នាំ2022នេះតាមការប៉ាន់ស្មានសត្វព្រៃដែលទទួលបានមានប្រហែល20តោននិងមានមនុស្សមកដកសត្វប្រហែល 3,000 នាក់ភាគច្រើនជាប្រជាជនមកពីតំបន់ឆ្ងាយៗមិនសូវមានប្រជាសហគមន៍នោះទេជាការវិដំឡៃនៅក្នុងឆ្នាំ2022យើងសង្កេតឃើញមានបទល្មើសលួចកាប់ឈើនិងកាប់ដើមធ្នង់នៅតែបន្តកើតមានគួរឲ្យព្រួយបារម្ភដែលសកម្មភាពទាំងអស់នេះជនខិលខូចតែងតែលួចធ្វើនៅពេលយប់ក្នុងកិច្ចប្រជុំកំណត់ផែនការសកម្មភាពឆ្នាំ2023លោកជាសុគឿនប្រធានសហព័ន្ធអភិវឌ្ឍសហគមន៍តំបន់ពីយប់និងជាស្ថាបនិកមួយរូបនៃសហគមន៍ព្រៃឈើភ្នំកូនខ្លែងរួមជាមួយលោកសិនអឺរបុតនាយរងខណ្ឌរដ្ឋបាលព្រៃឈើខេត្តបន្ទាយមានជ័យជាមួយនឹងអនុគណៈកម្មការសហគមន៍បានពិភាក្សាគ្នាពីផែនការសកម្មភាពការងារតាក់ទងទៅនឹងការធ្វើផែនការគ្រប់គ្រងបែងចែកប្លុកព្រៃឈើដែលត្រូវសិក្សាដើម្បីដកហូតហើយដើម្បីធ្វើការងារនេះទទួលបានជោគជ័យសហគមន៍នឹងចុះទៅសិក្សាស្រង់យកបទពិសោធន៍ពីសហគមន៍ព្រៃឈើនៅខេត្តពោធិ៍សាត់ដែលទទួលបានជោគជ័យទាក់ទងនឹងការងារនេះទន្ទឹមនឹងនេះសហគមន៍ព្រៃឈើភ្នំកូនខ្លែងក៏សូមអំពាវនាវដល់សប្បុរសជនអាជ្ញាធរពាក់ព័ន្ធនិងអង្គការនានាដែលមានចំណាប់អារម្មណ៍ចង់ចូលរួមក្នុងសកម្មភាពការពារធនធានព្រៃឈើសូមចូលរួមជាថវិកាឬសម្ភារៈឬកិច្ចសហប្រតិបត្តិការក្តីដើម្បីឲ្យការការពារព្រៃសហគមន៍នេះនៅតែបន្តទៅមុខកាន់តែមានប្រសិទ្ធភាពខ្ពស់